សួស្តីអ្នកទាំងអស់គ្នាខ្ញុំហ្វុងនឹងស្នេហ៍រឿងពេលនេះយើងមកតពីអេពីសូតទី11របស់យើងនៅតាមភាគនេះយើងឃើញថាចេលីគឺបានដើរទៅក្រៅដើម្បីចាំមិត្តភក្តិរបស់នាងឬថាមិត្តភក្តិរបស់នាងគឺមកលេងហើយពេលហ្នឹងគឺគេមកលេងច្រើនគ្នាខ្លាំងមែនតើពេលតារៀនហ្នឹងឃើញតិចតួចទេតែពេលមកដើរលេងទៅឡើងច្រើនឡើងមកក្រុមតែម្ដងហើយគេក៏បានពពួរមិត្តភក្តិរបស់គេហ្នឹងចូលផ្ទះទៅអង្គុយលេងចឹងណាហើយគេបានសួរសុខទុក្ខមិត្តភក្តិរបស់គេនិយាយពីនេះពីនោះហើយក៏បានសួរថាម៉ែយាយសុខសប្បាយអត់រៀនអីvậyហ្នឹងកាយអត់ហ្នឹងអ្នកទាំងអស់គ្នាហ្នឹងមិនក៏មកច្រើនគ្នាម៉េចហើយពេលហ្នឹងក៏បានសួរថាតើម្នាក់ស្រីហ្នឹងគឺជាណាគេហើយពេលហ្នឹងម៉ៃក៏បាននិយាយថាគាត់គឺជាសិស្សថ្មីនៅថ្នាក់របស់យើងរ៉ាណានក៏បាននិយាយថានាងគឺជាសិស្សថ្មីសុំស្គាល់ផងណាហើយពេលហ្នឹងគឺចេលីគឺគាត់អត់ប្រកាន់ទេគាត់ក៏បាននិយាយថាអញ្ចឹងធ្វើជាមិត្តភក្តិនឹងគ្នាចឹងហើយស្រាប់តែពេលហ្នឹងលីសាគាត់នឹងមិនទេគាត់រៀងខឹងជាមួយនឹងចេលីនឹងដែរថាពេលហ្នឹងគឺនាងបានអង្គុយនឹងមួយថ្ងៃឯងចេលីគឺបានសួរពីនាងឯងហើយពេលហ្នឹងចេលីក៏ដូចចិត្តទៀតគាត់ក៏បាននិយាយថាសួស្តីមិត្តភក្តិខានជួបគ្នាយូរហើយសុខសប្បាយអត់រៀនប្រកែកជាងមុនអត់ហើយញ៉ាំបាយហើយនៅញ៉ាំបាយទាំងពេលអត់ហើយពេលយប់ហ្នឹងគឺគេងបានគ្រប់គ្រាន់អត់ប្រយ័ត្នខ្មៅភ្នែកណាហើយស្រាប់តែពេលហ្នឹងគឺលីសាគឺរៀងសប្បាយចិត្តដែរនៃសារមិត្តភក្តិរបស់គេហ្នឹងគឺតែសើគេគេក៏បាននិយាយបដូរប្រធានបទទៅហើយក៏បានសួរទៅកាន់នីកាថាហេតុអីបានជាគាត់ហ្នឹងកាត់សក់ចឹងហើយមានរឿងអីមែននីកាក៏បាននិយាយថាមូលហេតុដែលនាងគឺកាត់សក់ហ្នឹងព្រោះតែនាងនឹងអត់ចង់ដូចជាមួយនឹងយូតាអ្នកទាំងអស់គ្នាពីរនាក់នឹងសក់ដូចគ្នាហើយពណ៌សក់ដូចគ្នាទៀតហើយនាងក៏បាននិយាយថាគឺនាងខ្លាចមិត្តភក្តិរបស់នាងច្រឡំជាមួយនឹងយូតាស្រាប់តែពេលនាងមើលពីក្រោយទៅដូចគ្នាចឹងទៅខ្លាចមិត្តភក្តិរបស់នាងច្រឡំហើយជេរនាងយកអញ្ចាប់រយបើសិនជានាងមិនកាត់សក់ទេប្រហែលជាមិត្តភក្តិរបស់នាងនឹងយកច្រឡំនាងប្រកាច់កាន់វិញហ្នឹងហើយស្រាប់តែពេលហ្នឹងយុទ្ធនាការបានយកទៅសួរចេលីថាមិនដែរភ្នែកហ្នឹងមិនក៏ជាអញ្ចឹងហើយមានរឿងអីបានជាហើយការហ្នឹងគឺប្រាប់ថាអត់ជាទៅហើយធ្វើម៉េចបានភ្នែកហ្នឹងអាចមើលឃើញវិញបានហើយចេលីក៏បាននិយាយថាតាមពិតមូលហេតុហ្នឹងវាគួរឲ្យចង់សើចខ្លាំងណាស់ការហ្នឹងខ្ញុំគឺបានដើរបុកតុកហើយក៏ដួលហើយក៏បានដល់កសាយនឹងចាញ់ទៅក៏មើលឃើញហ្នឹងណាហើយនិយាយទៅគឺយុទ្ធនាការក៏បានសើចឹងទៅហើយនីកាក៏បាននិយាយថាអញ្ចឹងឯបើសិនជាអញ្ចឹងគឺនាងសុខចិត្តយកឆ្នាំងខ្ទះយកមកវាយក្បាលខ្លួនឯងឲ្យរៀនប្រកែកជាងនឹងតិចទៀតកុំឲ្យនៅស្ទើចឹងណាដូចជាខ្វះជាតិចឹងម៉េចក៏រៀងធុញជាមួយនឹងអ្នកទាំងអស់គ្នាដែរហើយក៏ចាក់បដ ாய் ហ្មងទៅបើអញ្ចឹងឯងព្យាយាមវាយក្បាលខ្លួនឯងឲ្យខ្លាំងជាងហ្នឹងឲ្យឆាប់រៀនប្រកែកជាងនឹងកុំឲ្យនៅខ្សោយពេកហើយស្រាប់តែពេលហ្នឹងថាយិនគឺបានឃើញអ្នកទាំងអស់គ្នាអង្គុយនៅក្រុមហ្នឹងហើយស្រាប់តែយកទូរស័ព្ទយកមកថតគេទៀតហើយពេលហ្នឹងគឺគេចាប់បានអ្នកទាំងអស់គ្នាឡើងភ័យហ្មងហើយនិយាយទៅគាត់យើងភ័យដែរគេស្រាប់តែងាកមកណាគេមិនភ័យអ្នកទាំងអស់គ្នាក៏ភ័យដែរបើសិនជាលួចថតគេចឹងគាត់ក៏បាននិយាយថាគាត់មានធ្វើស្អីណាគាត់ក៏បានដើរទៅក្រុមចឹងណាកុំឲ្យថាយើងហ្នឹងគឺលួចថតគេចឹងទៅគាត់ធ្វើខ្លួនធម្មតាកុំឲ្យគេដឹងអ្នកទាំងអស់គ្នាហើយនៅពេលដែលមកដល់ក្រុមហ្នឹងប្អូនរបស់គាត់ហ្នឹងក៏សួរថាមិញហ្នឹងធ្វើស្អីមិញហ្នឹងថតពួកខ្ញុំមែននិយាយឲ្យថងមើលហើយបើសិនជានិយាយកុហកនាងនឹងចាប់បងមកគេនឹងវាយហើយបងមកគេក៏បាននិយាយថាមានថតណាមិញហ្នឹងគាត់ថតគាត់ថតទុកបាញ់ឲ្យប៉ាមើលប្រាប់ថាប្អូនរបស់គាត់ហ្នឹងពេលនៅផ្ទះថ្មីមួយថ្ងៃហ្នឹងគឺបាននាំមិត្តភក្តិមកច្រើនណាញ៉ៃវិញផ្ទះហើយប្អូនមកគេក៏ខឹងហើយក៏បានរត់ទៅដដើមទូរស័ព្ទបងមកគេដឹងខ្លួនឯងក៏ទឿឲ្យខំទៅដដើមមួយគេទៀតហើយដដើមឡើងណាស្រាប់តែបានអ្នកទាំងគ្នាឥឡូវបានទូរស័ព្ទហ្នឹងហើយថាយើងឡើងភ័យហ្មងស្រាប់តែគេដដើមបានចឹងទៅហើយគាត់ក៏បានអូមើលរូបថតចឹងទៅហើយស្រាប់តែអូចូលឡើងក៏ផ្ទះជាមួយនឹងរូបអ្នកទាំងអស់គ្នាហើយគាត់ឡើងអៀនសនុបងមកគេចឹងនឹងស្មានថាបងមកគេហ្នឹងស្រឡាញ់មិត្តភក្តិរបស់នាងទេ
គាត់ក៏យើងកំពុងមកដែរលីសាក៏រៀងឆ្ងល់ដែរថាពីណាបងប្អូនហ្នឹងមានរឿងអីលាក់នាងមែនហើយនិយាយប្រាប់មកហើយពេលហ្នឹងចេលីគឺនាងរៀងខឹងដែរក៏បាននិយាយប្រាប់មិត្តភក្តិរបស់នាងថាអត់មានរឿងអីទេឥឡូវហ្នឹងឲ្យគាត់ឲ្យបងប្រុសរបស់គាត់ហ្នឹងចេញទៅក្រៅសិនហើយប្រាប់បងរបស់គេឲ្យចេញទៅក្រៅរត់ទៅឲ្យលឿនហើយមិត្តភក្តិរបស់គេក៏បានងាកមើលឆ្ងល់ពីអ្នកហ្នឹងមានរឿងអីមិននិយាយប្រាប់គ្នាអីហើយស្រាប់តែរត់ទៅហ្នឹងមកជាមួយចាំងដួលព្រូចឹងតែស្លាប់1-0ហើយចេលីរៀងកំពុងមុខមួយបងមកគេដែរគ្រាន់តែរត់ប៉ុណ្ណឹងសោះឲ្យបងចាំងដែរមិនព្រមរត់ចេញពីផ្ទះហ្នឹងឲ្យបាត់អត់ទេហើយមិត្តភក្តិរបស់គេហ្នឹងក៏បាននិយាយថាអូយដឹងមិនទេបងប្រុសរបស់ហែងហ្នឹងដឹងមានរឿងស្អីឥឡូវអាគ្នាពងសប្បាយនេះមកនាំទុកដាក់ខ្លួនតែមិនទេហើយក៏បានកាត់មកដល់ពេលគេនាំបងមកគេហ្នឹងគេអញ្ចឹងណាប្រុសស្អាតហើយគេចេលីក៏បាននិយាយកាន់អ្នកទាំងអស់គ្នាថាគឺនាងមានរឿងបន្តិចនិយាយជាមួយនឹងរ៉ាន់ហើយក៏បាននិយាយគ្នានាងក៏បាននិយាយថាមានដឹងរឿងអីអត់គឺមានគេស្រឡាញ់ឯងហើយលឺអត់ហើយរ៉ាន់ក៏បានឆ្ងល់ដែរថាពីណាគេស្រឡាញ់នាងគឺនាងអត់ដឹងទេហើយពេលហ្នឹងក៏បានសួរថាតើនាងដឹងមែនថាមានគេស្រឡាញ់ខ្ញុំហើយម្នាក់ហ្នឹងគឺជាណាគេទៅចេលីក៏បានប្រាប់ថាបើសិនជានាងហ្នឹងចង់ដឹងគឺអាចមើលទូរស័ព្ទនេះបានហើយស្រាប់តែគេឲ្យទូរស័ព្ទទៅរ៉ាន់មកយើងមើលតែពេលនេះគឺមានអត់ដឹងថាក្នុងទូរស័ព្ទហ្នឹងមានរូបស្អីគេខ្លះហើយក៏រ៉ាន់ក៏បានមើលទៅហើយក៏បានឃើញរូបរបស់នាងអត់ដឹងថាពីណាគេថតរូបនាងទេគឺនាងឡើងភ័យហ្មងហើយក៏ឆ្ងល់ដែរសួរទៅកាន់ចេលីថាតើពីណាគេនឹងថតរូបនាងហើយចេលីក៏បាននិយាយថាគឺនាងអត់ដឹងទេថាមានគេស្រឡាញ់នាងហើយនាងនឹងស្រឡាញ់គេដែរអត់ហើយរ៉ាន់ក៏ឆ្ងល់ដែរស្រាប់តែពេលហ្នឹងគេមកសួរថាស្រឡាញ់ណាគេដឹងហើយដឹងថាម្នាក់នឹងគឺជាណាគេហងហ្នឹងហើយចេលីក៏បាននិយាយប្រាប់ថាគឺជាបងប្រុសរបស់នាងគឺស្រឡាញ់រ៉ាន់ហ្នឹងហើយធ្វើម៉េចទៅហើយបើរ៉ាន់ហ្នឹងអត់ស្រឡាញ់បងប្រុសរបស់នាងទេគឺនាងនឹងឈប់លេងជាមួយនឹងរ៉ាន់ហ្នឹងហើយគេសុំវល់រ៉ាន់ហ្នឹងថាអូយបងចឹងស្រឡាញ់បងប្រុសរបស់នាងទៅស្រឡាញ់ទៅគឺបងប្រុសរបស់នាងស្អាតដែរតើបើសិនជារ៉ាន់ហ្នឹងតាក់ទងមួយបងប្រុសរបស់នាងនឹងឲ្យគេលើករ៉ាន់ហ្នឹងធ្វើបងថ្លៃយកហ្មងហើយរ៉ាន់នឹងភ័យដែរស្រាប់តែពេលហ្នឹងគេមកហាខ្លួនថាបងថ្លៃហ្នឹងណាគេមិនអៀនអ្នកទាំងអស់គ្នាស្រាប់តែពេលហ្នឹងគឺគាត់អៀនខ្លាំងពេកហ្មងឡើងមុខក្រហមញ៉ាំងហ្មងអៀនវាធ្វើទៅឡើងខ្ជូតតែម្ដងគាត់ក៏បាននិយាយថាអើយធ្វើមិនទៅនេះបើចាំងវាហ្នឹងចេលីក៏បាននិយាយថាអត់អីចាំនាងជាអ្នកជួយកាន់មកមើលថាយៀនវិញគាត់គឺបានភ្ញាក់ពីគេងអ្នកទាំងអស់គ្នាហើយគាត់ក៏បានមើលទៅគឺឃើញមិត្តភក្តិរបស់រ៉ាន់នេះនៅឆាត់ហ្នឹងអញ្ចឹងគាត់រៀងភ័យហើយអៀនទៀតពេលហ្នឹងគាត់ក៏បានភ្ញាក់ពីគេងទៅក៏មកដេកយូរពេកហ្នឹងយប់បាក់ខ្លួនឡើយហើយស្រាប់តែពេលហ្នឹងគឺនីកាបានឃើញបងថៃយិនហ្នឹងហើយនិយាយទៅគាត់អៀនហ្មងណាព្រោះពេលហ្នឹងបងថៃយិនហ្នឹងខ្ជូតខ្លាំងហើយខ្ជូតយកតែមែនតែនេះឡើងគ្នាឡើងមុខក្រហមយកហ្មងណានិយាយថាបងថៃយិនឥឡូវស្អាតម៉េចឡើងខ្ជូតហ្មងហើយយុទ្ធនាការក៏បាននិយាយថាចឹងដែរគឺបងថៃយិនហ្នឹងខ្ជូតខ្លាំងណាស់តែសម្រាប់លីសាវិញនាងក៏បាននិយាយថាខ្ជូតស្អីទេធម្មតាហើយបើចាំធ្វើខ្ជូតស្អីទេមនុស្សប្រុសប៉ុណ្ណានេះនៅធ្វើខ្ជូតអីកើតទៀតស្រាប់តែពេលហ្នឹងគាត់រៀងខាងដែរគាត់ក៏បានដើរទៅក្រៅបាត់ទៅហើយមិត្តភក្តិរបស់គេហ្នឹងរៀងខាងដែរគេខំនៅឈរមើលមួយថ្ងៃឯងអត់ព្រមសួរសុខទុក្ខគេបន្តិចទេអត់មានហៅគេឲ្យទៅអង្គុយលេងអត់ទេអញគូណានៅចាំបងនឹងទៀតទេហើយពេលយប់ឡើងគេក៏បានបាយមិត្តភក្តិរបស់គេហ្នឹងទៅផ្ទះទៅហើយចេលីក៏បានប្រាប់បងគេថាគឺនាងបានចាប់គោ2នាក់ហ្នឹងហើយបើសិនជាយប់ឡើងហ្នឹងគឺមានគេតែមកកាត់ណាគឺជាមិត្តភក្តិរបស់នាងរ៉ាន់ហ្នឹងហើយពេលហ្នឹងគាត់ក៏បាននិយាយថាអានបែររ៉ាន់នេះតែបងរបស់គេខឹងដែរអើយមិនក៏បានប្រាប់មិត្តភក្តិរបស់គេចឹងអើយប្រាប់ថាគេស្រឡាញ់យ៉ាងម៉េចទេអើយក៏បានឲ្យ
ôn mà kê nó tục té từ đây từ cùng nhai nhai cùng màu vẽ phòn chỉ môi nâng rương nè ôn mà kê không màu đấy hàng cái không chạp cu ấy cùng ấy nơi sinh có mình ai nắng ở bài trăm min cu min ấy vậy hai cả bạn rốt cho té bắt đầu hai bên nâng thả yên cứ cọt tổ bảo ông nâng cho ngoa bài cọt cả bạn vậy thao rồi đừng ngầm mà tia tê dục nâng đây lụa ở đấy mới tới à ba chân chân hay vẫn hơi hot mày pe ráng game này ai chẳng à pe nè và son tì đọc pe bài chứng cơ quan sau bài nè đọc nè complete subscribe channel mìm nè mỗi phong nào con thank you I love you